ជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាព័ត៌មានសហគមន៍របស់ Facebook Page យុវជនបរិបូរណ៍ទី2ជាទីគោរពរាប់អានសម្រាប់ថ្ងៃនេះខ្ញុំបាទមានព័ត៌មានសហគមន៍មួយទាក់ទងទៅនឹងការផ្សព្វផ្សាយអំពីអនាម័យទូទៅហើយនឹងការថែទាំសុខភាពស្ត្រីមានផ្ទៃពោះមុនពេលសម្រាលហើយនិងក្រោយពេលសម្រាលដែលកម្មវិធីនេះគឺធ្វើឡើងនៅក្នុងតំបន់ដំបូកកំហំស្ថិតនៅក្នុងភូមិក្បាលថ្នល់ឃុំផ្សារស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងតើអ្វីទៅដែលជាការអនាម័យនឹងអ្វីទៅដែលជាការថែទាំសុខភាពរបស់ស្ត្រីមានផ្ទៃពោះមុនពេលសម្រាលហើយនិងក្រោយពេលសម្រាលសេចក្តីលម្អិតដូចតទៅថ្ងៃទី24ខែកក្កដាឆ្នាំ2017ក្រុមអ្នកស្ម័គ្រចិត្តសុខភាពភូមិនិងបុគ្គលិកអង្គការទស្សនភពលោកប្រចាំតំបន់បរិបូរណ៍ទី2បានចុះទៅផ្សព្វផ្សាយពីអនាម័យទូទៅទៅដល់សហគមន៍និងកុមារនៅក្នុងតំបន់ដំបូកកំហំស្ថិតនៅក្នុងភូមិក្បាលថ្នល់ឃុំផ្សារស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងចំពោះគោលបំណងនៃការផ្សព្វផ្សាយគឺដើម្បីឲ្យសហគមន៍និងកុមារចេះអនាម័យខ្លួនប្រាណនិងអនាម័យទូទៅជាការពិតណាស់ដោយភូមិសាស្ត្រតំបន់នេះនៅឆ្ងាយហើយពិបាកក្នុងការធ្វើដំណើរព្រោះថានៅរដូវវស្សាមានទឹកពតជុំវិញដូច្នេះប្រជាពលរដ្ឋដែលរស់នៅទីនោះពុំមានឱកាសទទួលបាននូវព័ត៌មានពីការអភិវឌ្ឍនានានៅក្នុងមូលដ្ឋានហើយកុមារទៀតសោតពុំមានឱកាសបានសិក្សារៀនសូត្រពេញលេញឡើយដោយជួបការលំបាកយ៉ាងដូច្នេះហើយទើបបុគ្គលិកនិងអ្នកស្ម័គ្រចិត្តសុខភាពរបស់អង្គការទស្សនវិពភពលោកអន្តរជាតិកម្ពុជាប្រចាំតំបន់បរិបូរណ៍ទី2បានសហការគ្នាចុះផ្សព្វផ្សាយទៅដល់ទីកន្លែងដោយមានអ្នកចូលរួមសរុប117នាក់ដំណើរការនៃការផ្សព្វផ្សាយអ្នកសម្របសម្រួលបែងចែកជា2ក្រុមគឺក្រុមកុមារដែលដំបូងអ្នកសម្របសម្រួលបាននាំកុមារលេងល្បែងដើម្បីបង្កភាពជិតស្និទ្ធហើយក្រោយមកក៏ចាប់ផ្ដើមបង្ហាញពីផលអវិជ្ជមានដែលបណ្ដាលមកពីការខ្វះអនាម័យរបៀបនៃការធ្វើអនាម័យគឺអ្នកសម្របសម្រួលបានបង្ហាញកុមារពីរបៀបនៃការលាងដៃទាំង6ជំហានហើយការលាងដៃនេះគឺត្រូវលាងមុនពេលរៀបចំចំណីអាហារក្រោយចេញពីបង្គន់មុនពេលបរិភោគអាហារក្រោយពេលលាងគូទហើយត្រូវលាងនឹងសាប៊ូបន្ទាប់មកទៀតអ្នកសម្របសម្រួលនាំកុមារកាត់ក្រចកដៃនិងបានណែនាំដល់កុមារឲ្យចេះមានទម្លាប់ហូបស្អាតរស់នៅស្អាតនិងផឹកស្អាតរីឯមួយក្រុមទៀតគឺជាការផ្សព្វផ្សាយជាមួយនឹងសហគមន៍ដែលអ្នកសម្របសម្រួលផ្ដោតសំខាន់ទៅលើសារៈសំខាន់នៃការទៅពិនិត្យទីពោះចំពោះអ្នកដែលមានទីពោះគឺត្រូវពិនិត្យទីពោះនិងធ្វើតេស្តទឹកនោមលាបថ្នាំជាតិដែកចាក់ថ្នាំបង្ការតេតាណូសពិនិត្យទីពោះយ៉ាងតិច4ដងហើយហូបអាហារ3ក្រុមរួមមានអាហារធម្មពលអាហារសាំងស្រងនិងអាហារការពារអ្នកមានទីពោះមុនពេលសម្រាលត្រូវលាបថ្នាំជាតិដែកឲ្យបានខោសុខគ្រប់នឹងក្រោយពីសម្រាលតលៀបឲ្យបាន42គ្រាប់ចំពោះអ្នកមានផ្ទៃពោះត្រូវចេះអនាម័យខ្លួនប្រាណហើយសម្លៀកបំពាក់ត្រូវបោកគក់ឲ្យបានស្អាតបន្ថែមលើនេះអ្នកសម្របសម្រួលបានណែនាំឲ្យសហគមន៍នៅទីនោះត្រូវចេះប្រើបង្គន់ហូបអាហារឲ្យមានអនាម័យបរិភោគទឹកស្អាតដើម្បីជៀសវាងនូវជំងឺផ្សេងផ្សេងដូចជាជំងឺតម្រងនោមដុសសាច់ក្នុងតម្រងនោមជំងឺរាគដង្កូវពោះវៀននិងតេញាជាដើមបន្ទាប់ពីផ្សព្វផ្សាយចប់សហគមន៍លោកកុមារមានការយកដឹងច្រើនពីអនាម័យជាពិសេសសារៈសំខាន់នៃការពិនិត្យទីពោះអូគេកុំឲ្យយើងធ្វើការធ្ងន់ពេលអាហ្នឹងពេលយើងទម្ងន់ទៅយើងទៅពិនិត្យណាកុំឲ្យយើងធ្វើការធ្ងន់កុំឲ្យយើងជក់បរិយកុំឲ្យយើងផឹកស្រាចាហើយយើងទម្ងន់ហ្នឹងត្រូវការប្រើទឹកស្អាតការពារកូននៅក្នុងពោះជំងឺរាគប្រើទឹកស្អាតដែរកុំឲ្យយើងបើថាយើងអត់មានទឹកស្អាតទេថាមានធុងចម្រោះយើងត្រូវប្រើទឹកដាំទឹកអីអញ្ចឹងគ្របឲ្យជិតកុំឲ្យយើងបើកមហាខ្លាច់សัตว์អីចូលទៅខ្លាច់កូនរីករុះបង្គន់
យើងត្រូវប្រើស្អាតយ៉ាងណាយើងអត់អាចចូលព្រៃទេយើងមានមង្គលតែវាស្រួលវាសម្អាតអត់មានរុយអត់មានអីអញ្ចឹងហើមកទុំបាយទៅអីវាមានការជំងឺរាករេរនឹងការពៀមង្គលទៅវិញយើងដូចថាយើងមកនឹងអញ្ចឹងយើងទៅវិញយើងដាំទឹកយើងប្រើទឹកស្អាតអីអញ្ចឹងទៅណាខ្ញុំសូមអរគុណដែលអង្គការទស្សនៈពិភពលោកបានឲ្យសាប៊ូលាងដៃកត្រៃកាត់កញ្ចក់ឲ្យសម្អាតអនាម័យទាំងអស់គ្នាសូមអរគុណគាត់នឹងមកបានបញ្យលឲ្យខ្ញុំបានយល់ខ្ញុំមានសួរខ្ញុំឈ្មោះយាយស្រីពេជ្រហើយខ្ញុំរៀនថ្នាក់ទី1ហើយខ្ញុំរៀនល្ងាចមិញខ្ញុំរៀនដើម្បីស្អាតហើយខ្ញុំលាងដៃដោយសាកឲ្យស្អាតកុំឲ្យគ្មានមេរោគកាត់កញ្ចក់ដៃដើម្បីស្អាតស្អាតហើយគ្មានមេរោគពួកមានដែលជំរាបជូននៅពេលនេះសូមចប់តែប៉ុណ្ណេះសូមអរគុណចំពោះពួកម៉ែបងប្អូនដែលចំណាយពេលវេលាក្នុងការតាមដានទស្សនាខ្សែវីដេអូមួយនេះសូមគោរពជូនពរពួកម៉ែបងប្អូនជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនគណៈពេលនេះខ្ញុំបាទហើយនឹងក្រុមការងារសូមអរគុណសូមគោរពលា